ដែលខ្ញុំកើតទៅមកខ្ញុំទុកជិះកណ្ដាលមុខឆ្កែយោឆ្កែឆ្កែពេញពេញមាត់ណាមកចង់ខ្លាំងណាមកអូស្រីស្រីវាយគ្នាខាត់ខាត់ខាត់អង្គវាយគ្នាអង្គវាយគ្នាអូណាខ្ញុំវាយគ្នាណាណាខាត់ណាណាអង្គវាយគ្នានោះសងសាហើយមកយាយហើយថាអីឈប់ទៀតដងគ្នាហ្នឹងឃើញស្វិតសោកសោកម៉េចឈប់តាក់តងគ្នាលឿនម៉េចតាក់តងស្អីទៀតមានឯងទៅតាក់តងពីបិណិទៀតនោះចំមើលមើលអញ្ចឹងសោះសាហាវម៉េចមើលមែនតែពុះពលណាពុះពលមកយើឯងអត់សូវយល់ខ្ញុំតិចទៀតដឹងហើយចុះឥឡូវគេតាក់តងណាគេខ្លះហូចមិនចាំទេថ្មីរហូតហ្នឹងតាក់តងរើសមុខអូហើយចុះអាផងឯងឥឡូវតាក់តងណាគេហូចខ្ញុំតាក់តងណាចាំយកប្តីតែមងទៅហាក់ពេកឯងហ៎តាក់តងអ្នកណាញោមបានតាក់តងណាគេផងព្រោះថាប្រប្រឥឡូវទុកចិត្តមិនបានទេត្រូវហើយដាក់ពាក់ខ្លោកមិញនឹងទុកចិត្តមិនបានទេបើអញ្ចឹងអាផងឯងសំណាងហើយតោះមកក្រាបបួសង្សាញទៅមិនអីត្រូវបួចុះហាញ់សង្សាគ្នាឯងសង្សាស្អីបែកគ្នាអីហ៎អឺឯងដឹងសោះខ្ញុំខ្ជិលប្រាប់នឹងណាហើយមានរឿងអីបានបែកគ្នាចុះវាត្រឹកថោកពេកថោកមិនខ្ញុំមិនយល់មានមួយមិនគ្រប់មាន10មិនក្រន់ណាមុខដូចឈួតសោះសង្សារច្រើនម្ល៉េះចុះបើវាញ៉ៃមិនរើសមុខផងហ្នឹងចឹងតើបានលើកមុនរោញ៉ៃឯងដែរអឺកំផែមួយអាប៉ែហ្នឹងណាតើទៅញ៉ាំទឹកកកឈូសវិញមកយកនោះកើតអីមែនអុយខ្ញុំណាដូចមានរំថាគូចៅគូចៅមកជិះនេះអូនឯងឈឺអីឈឺស្អីសំខាន់ណាបងប្អូនខានម្លែងពីបខែអីមែនចុះខ្ញុំក៏ហប់ថ្ងៃទៅចុះបើសិនអូនឯងមានផ្ទៃពោះគិតមកយើដល់ទេថ្ងៃទៅទូខត្រូវទៅចំជាប់បាត់គិតធ្វើមកយើមិនគិតមកថ្ងៃត្រូវយកខ្ញុំធ្វើប្រពន្ធនឹងហើយអឺប្លន់បាត់អញម៉េចអញ្ចឹងទទួលខុសត្រូវហីអត់ទេបងអត់ទាន់បានត្រៀមចិត្តបាច់ត្រៀមទេអញ្ចឹងប្រាំឯងអំដល់ផ្លូវតាល់បាត់ចុំថ្ងៃនេះផ្លែកមានមកលេងទីអញឯងចំតាករះចំតាកស្អីកុំប្រាប់ថាជ្រោះជ្រោះជាមួយកូនគេវៃអើអញជ្រោះជ្រោះជាមួយកូនគេនឹងឯងអឺជាប់ហើយឯងហើយជ្រោះជាមួយម្នាក់ណាខ្នានឹងឯងឯងថាទុកដោះកោយតើអើយអ្នកផ្សេងសាសាទាំងងប់មិនជាប់មកជាប់ខ្នាមកអាក្រក់ជាងប់ហើយអើមិនដឹងអញផ្លប់រីហើយម៉ែគេក៏ឲ្យសើទៀតអើអញ្ចឹងមានតែសែនថ្ងៃហើយប្រហែលខែហើយ3ខែហើយហើយមកប្រាប់អញទៅប្រាប់នេះអើគេចង់ដាំទេហើយជាងឯងជាប់ហើយឯងហេយើងសែនពេញមុខពេញមាត់ដឹងណាអញមិនដឹងសំខាន់សែនហ្នឹងទៅងប់ហើយអញនឹងមកវាឲ្យជ្រើមពេកជ្រុលមកប៉ែលអើជ្រុលមកប៉ែលហ្នឹងបានឲ្យមានកូនមកជួយកាត់ដីអញសិនមកគ្នាកំពុងតែភ័យឲ្យគ្នាទៅកាត់ដីហើយទិញមកកែប្រមាណដៃចាយដាក់មកកែ500មកចាចាំមកផ្លែតចាយបើឆ្ងាយឬមិនឆ្ងាញ់ជួយរីខមមិនផងណាចាជាមួយខ្ញុំញ៉ាំហើយសិនម៉ែខ្ញុំប្រាប់រឿងមួយខ្ញុំមានផ្ទៃពោះ3ខែហើយហាមានផ្ទៃពោះ3ខែចាម៉ែយេវាចេះថោផ្លោចឹងណាហើយមានជាមួយអាណាមានជាមួយបងអូនម៉ែលបលកាច់នេះហើយគាត់ធ្វើម៉េចទៅម៉ែមិនក៏លំអិចសានមកថាទៅសានមកថាអូននោះតកឈួរតោះចូលញ៉ាំតកឈួរសិនOh no!
ចៃអាញ៉ាំមកកែប៉ុន្មានយកមកកែ500មកចាចាំតិចតែមកកែទៅយកពីកែមកអូ no មិននឹងហ៎មិនអីចៃពីអ្នកខាងណៃឆ្ងាញ់អត់រៀងចន់តិចសុំមកកែទៀតមកហើយបិរៀងចន់មិនខាន់មកកែទៀតខែមកកំសួរញុំឲ្យលុយតើចាចាចាណេះចាយមកកៅទៀតចុះចាខាងណៃហោឆ្ងាញ់អត់រឿងល្វីងតិចអាមូចាត់អាមូល្វីងអាម៉េចទេនេះណែហើយល្វីងម៉ែនេះអឺណែតកកឈូនេះបើជាកដាមុខមិនទៅណោះមិនមិនប្លាក់មុខនឹងអីហើយមិនចង់ជះមុខណាគេហ៎ចែដាក់ញ៉ាំកៅទៅមកខ្ញុំទុកជិះកណ្ដាលមកឆ្កែយោឆ្កែឆ្កែពេញពេញមុខណាមិនចង់ខ្លាំងណាណែវាល្មិចនឹងមានរឿងស្អីអពេអញអត់ដឹងទេខ្ញុំបែកគ្នាដោយសារម្នាក់ហ្នឹងឯងក៏មិនចោតតែញុំចោតសរសើរខ្លួនឯងផងអូអញ្ចឹងឯងអញ្ចឹងថាបានតកឈូឯងម្នាក់ចោតម្នាក់វិញណែតើទៅទេខ្មាស់កែទៅទេស្អីចង់ជិះមកកៅទៀតអូខ្ញុំមិនលក់ឲ្យតែយោចេះគ្នាចឹងហ៎មិនលក់ឲ្យក្បាលដែរស្រីស្រីអូវៃគ្នាខត់ខត់ខត់អង្គវៃគ្នាអង្គវៃគ្នាអង្គវៃគ្នាវៃគ្នាណាណោខត់ណាណោអង្គវៃគ្នាអង្គវិញលោកអូយបានហើយខ្ទេចទាំងស្រោខ្ញុំអស់ហើយហើយមកខ្ញុំវិញហឹមកុំមកចង់ខ្លាំងអង្គអូនណាញ់គ្លូគ្នានឹងហើយកុំប្រាប់ថារឿងប្រុសរឿងប្រុសនឹងហើយអូយអង្គហើយស្មានដល់រឿងស្អីអូយក៏តែរឿងប្រុសសោះបច្ចេកគ្នាមិនត្រូវដែរណាបងឯងនៅទីកោឯងហាងនៅអបឡាណាទៀតគឺចង់ໄວគ្នាតើយីនេះមិនងាយមានអាកាសណាបលែងអូនឯងគ្នាទៅចាំបងគាត់ណែក៏មកចង់ប្រាំណែតោះទៅផ្ទះហឺពូនេះឲ្យលុយឯងផងអូពូនេះធ្វើជ្រុះគ្នាដើម្បីឲ្យលុយតៃចាយមិនតើទៅកក់ឈូនឹងឯងនេះមានទឹកដោះគោជូរសាច់ដូងដែរតើអើចៃលក់ដែរតើអូចៃលក់តើតេញឯងចៃយកតិចតិចឲ្យណេះអូនញុំមួយដែរមកចៃចាណេះហ៊ឹមហ៊ឹមទឹកដោះគោជូរសាច់ដូងនេះឆ្ងាញ់ណាស់ឡើយអើទឹកដោះគោជូរសាច់ដូងមានបាយរសជាតិពោលឺនេះរសជាតិស្វាយពោផ្កាឈូកនេះរសជាតិរ៉ាស់បេរីនិងពោខៀវនេះរសជាតិផ្លូបេរីហើយចូលរសជាតិអីគេមួយទៀតចាអរសជាតិនឹងមួយទៀតគឺរសជាតិប៉មខៀវតែចាអស់បារាយដោយសារនឹងលក់ដាច់ជាងកែវ៉ាវលក់ដាច់ជាងកែក្នុងលក់ដោះនេះចាអូនឯងត្រូវកន្លែងតោកគេផ្សេងទៅក្រែងលោមានបាទចាបាទចាកូនពីណាគេនឹងកូនចាហ្នឹងហើយតើសាយមានកូនហើយអេនិយាយស្ងាត់ស្ងាត់ចាយមានណាតាំងពីមុនសាយណោះងាប់នឹងប៉ប៉ាណានណៃបាត់ហើយហ្នឹងចេះរត់ទីណោះកូនរត់ទៅខញ៉េវាចេះរត់ទៅណោខញ៉ត់ចេះហៅចាយទៀតហ៎អឺកូនចាយសាយម៉េចចាទៅហើយកុំឲ្យមកខាច់ខ្មាស់គេ